សូមជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំអនុមរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមចា៎អត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាអីយ៉ាស្ងាត់ស្ងាត់តារាចម្រៀងឈិនម៉ណេកឡើងគេហដ្ឋានថ្មីបាទថែមទាំងមានតារាល្បីល្បីចូលរួមជាច្រើនទៀតដើម្បីឲ្យជ្រាបកាន់តែច្បាស់តើមានតារារូបណាខ្លះដែលចូលរួមក្នុងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់កញ្ញាឈិនម៉ណេកដែលជាតារាចម្រៀងដ៏ល្បីឈ្មោះនៅប្រចាំផលិតកម្មរស្មីហងមីសូមប្រចាំតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទព័ត៌មាននេះតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រចាំចុចចុច Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងទៅ Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងពី Channel យើងខ្ញុំមុនគេបងអចា៎នៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2019នេះមានបងប្អូនក្នុងបណ្ដាសង្គម Facebook ជាច្រើនបានមានការចាប់អារម្មណ៍ជាខ្លាំងក្រោយពីឃើញតារាចម្រៀងកញ្ញាឈិនម៉ណេកឡើងគេហដ្ឋានថ្មីដោយមានការចូលរួមពីសំណាក់ភ្ញៀវកិត្តិយសយ៉ាងច្រើនកកព្រមទាំងមានតារាចម្រៀងល្បីល្បីមកចូលរួមក្នុងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់កញ្ញាឈិនម៉ណេកនេះជាច្រើនអ្នកទៀតផងក្នុងនោះដែរគេឃើញថាតារាចម្រៀងស៊ូវីសាក៏លេចមុខនៅក្នុងកម្មវិធីនេះដែរព្រមទាំងបង្ហោះសារអបអរសាទរជាមួយនឹងកញ្ញាឈិនម៉ណេកដោយមានអត្ថន័យថាអបអរសាទរកម្មវិធីឡើងគេហដ្ឋានថ្មីដ៏រីករាយថ្ងៃខួបកំណើតប្អូនស្រីឈិនម៉ណេកជូនពរប្អូនស្រីកាន់តែជោគជ័យនិងសុខសប្បាយតែចង់ប្រាប់ម្ចាស់ផ្ទះថាឃើញពីអ្នកខ្ញុំមកឈរនៅមុខរោងម៉ោង4ល្ងាចមែនចង់មកលឿនអញ្ចឹងពេកទេតែមកពីត្រូវរត់ទៅពីរោងទៀតអញ្ចឹងមានតែឆ្លៀតនេះមុនគេបន្តិចហើយចានេះគឺជាសាររបស់ចាអ្នកនាងចាកញ្ញាស៊ូវីសាចាដូច្នេះអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវក្នុងកម្មវិធីឡើងគេហដ្ឋានថ្មីរបស់កញ្ញាឈិនម៉ណេកដែលមានតារាល្បីល្បីចូលរួមជាច្រើនរូបមើលទៅគូអោយចាអធិកអធមនឹងរីករាយមែនតែនត្រេកអរជាមួយកញ្ញាឈិនម៉ណេកដែលទើបតែចាទិញគេហដ្ឋានថ្មីធ្វើកម្មវិធីឡើងយ៉ាងអធិកអធមថែមទាំងមានតារាចូលរួមជាច្រើនអ្នកនេះចាដូច្នេះអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវនេះគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមមេត្តាចុច Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា